បើសិនជាអូនទឿបានភ្ញៀវមកកញ្ចុះមេឲ្យ5ដុល្លារ បាទ មេអូនពីរនាក់នេះមានភ្ញៀវមកតុកមេឲ្យ5ដុល្លារលើកទឹកចិត្ត ចាមេ អូអត់កើតទេកើតអត់ទៅវិញអូយអូយទៅអើយ អូយអត់ទេបងអត់ទេរាប់អញអើយឲ្យឲ្យអញនឹងឲ្យ5ដុល្លារនឹងខាតឬចំណេញអត់ឲ្យវាមកចាប់ភ្ញៀវមកវាយគ្នាទៅដើមភ្ញៀវ គ្រប់មេ អើអើ មានកាយមែនមេ ថ្ងៃនេះមេចង់បែងចែកតិច បាទ ណារងថ្ងៃអញអញញ៉ៃចាក់ដឹងណាកាន់ខ្ជោណាកាន់តុកណាចឹងអូនទឿអានេះកាន់ខ្ជោណាលឺអត់ បាទមេបាទ ហើយអូននាងមីអូនកាន់តុក ចាមេ ហើយមេលើកទឹកចិត្តមកមកមុខទៀត មានអីគេ លើកទឹកចិត្តបុគ្គលិក បាទ បាត់មេ បើសិនជាអូនទឿបានភ្ញៀវមកកញ្ចុះមេឲ្យ5ដុល្លារ បាទ មីអូនពីរនាក់នេះមានភ្ញៀវមកតុកមេឲ្យ5ដុល្លារលើកទឹកចិត្ត ចាមេ ហឹមចេះចាប់ភ្ញៀវចាប់អីមកមួយថ្ងៃ5ដុល្លារមួយថ្ងៃ5ដុល្លារមកតុក5ដុល្លារនេះគិតមើល ចា មេមេនិយាយច្បាស់មួយខ្ញុំហ៎ ហឹមអានេះ10តុកឃើញ100000បាត់200,000បាត់ មេមេមិញថាឲ្យមកតុក5ដុល្លារ អើមកតុក5ដុល្លារ មួយថ្ងៃខ្ញុំរកបាន10តុកលុយសុទ្ធ លុយសុទ្ធអានេះខាងកញ្ចុះ បាទ ប្រាប់ហើយ ខាងកញ្ចុះមេ មីអូន ខាង តុក តុកមេ ហឹមចាប់ភ្ញៀវបានចូលតុក5ដុល្លារបានកញ្ចុះ5ដុល្លារ បាទបាទបាទ តើតើ ឥឡូវមិនមកខ្ញុំទៅចាប់ អឺ ចាប់ភ្ញៀវមេ តើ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 បានភ្ញៀវ នេះថាណាមេ អឺអឺចេះតែភ្ញៀវអើបងណែណែជួយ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 ពឹងបិទក្អៀបងតិចមើលនេះដៃកកនេះមក ខ្ញុំឃើញមានអញប្រើនឹងរហូតហើយអាហ្នឹងជួយគេខ្លះ អឺគេយ៉ាងធាឃើញមេអាសាប្រើហ្នឹងគេយ៉ាងធាហ្នឹងហើយគេយ៉ាងធាល្អប្រើបានមេជាចង់ប្រើហ្នឹងយល់ទេថ្ងៃហ្នឹងមិនទេមានអត្ថប្រយោជន៍ពីខ្លះនេះបងប្រាប់ក្រិចឆ្លោះលមូលកពើឈឺសន្លាក់ដៃសន្លាក់ជើងកប់តសៃគៀបតសៃឈឺក្បាលវិលមុខហើយដូចយើងនៅហាងចេះណាយល់ទេបើភ្ញៀវណារៀងសល់ហើយរៀងសេសេសេឲ្យគាត់ហិតដាក់ស្វាងចេះផឹកបានទៀតអឺតំណងប្រូ មេអញប្រើរហូត ចាចុះមេមិនខំពងណានេះបើដល់ឲ្យមេទៀតតតឲ្យប្រញាប់ទៅចាប់ភ្ញៀវនោះមួយមីអូនក៏លោកបានភ្ញៀវមកមកតុកអី5ដុល្លារគេអត់ចេះប្រឹងណាអូនប្រឹងណូណូឃើញគេកពស់ខ្មាញ់ដៃខ្មាញ់ជើងឯងអូវាឆ្លាតចឹងអាពីរនាក់ហ្នឹងចាប់ភ្ញៀវអត់ទាន់ពីរនាក់ហ្នឹងតទៅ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 ចាប់ភ្ញៀវអឺចាប់ភ្ញៀវចាប់អីក៏លោកបាន5ដុល្លារមកតុក5ដុល្លារប្រាក់ខែអីផងតទៅប្រឹងចាប់ហ៎ យ៉ាស្ងាត់ភ្ញៀវមេស្មាហ្នឹងធ្លាប់ស្មាហ្នឹងភ្ញៀវចូលណាស់ឡើងថ្ងៃនេះគឺមេឲ្យមកតុក5ដុល្លារលេងលេងឃើញភ្ញៀវប្រហើយភ្ញៀវអញភ្ញៀវអញទេ អឺ ឈប់ឈប់មួយឈប់ឈប់ តោះតោះតោះ ឈប់ឈប់មួយឈប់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 និយាយរួមទៅមកមកមកនិយាយរួមទៅបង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 ឈប់ឈប់ឈប់បងបងខ្ញុំបញ្ជាក់ឲ្យហាងបងអូនកញ្ចុះក៏មានតុកក៏មានប៉ុន្តែអង្គុយកញ្ចុះបងឆឹកមេភ្លៀងហ៎បង អង្គុយលើតុកវិញអង្គុយតុកសោកស្ដាយហ្មងមកទៅចិត្តទៅទឹកឈៀវឈៀវ ដល់ចូលដល់ក្នុងវិញញ៉ៃញ៉ៃដល់ពេកអូអត់កើតទេកើតអត់ទៅវិញអូយតើអើយតន់បានចូលបាយគ្នាពេញហ្នឹងហើយ តណាមកតណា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  បាទបាទបាទ តណា អូយទៅអើយតន់បានចូលបាយគ្នាពេញហ្នឹងហើយ យអត់ទេបងអត់ទេរាប់អញអើយឲ្យឲ្យអញនឹងឲ្យ5ដុល្លារនឹងខាតឬចំណេញអត់ឲ្យវាមកចាប់ភ្ញៀវមកវាយគ្នាទៅដើមភ្ញៀវមិនមែនម៉ែអញទេវាយអីទៅ បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធៀទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកប់សរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿងសាយក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធៀបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធៀបានទូទាំងប្រទេស។